ងដោះអាវមកខ្ញុំសិតពាក់អាវតែសំខាន់អត់ដែរដោះកៅអាវមុខគេមុខឯងចឹងអើសាំដងចឹងហើយរសជាតិវាបែបម៉េចអាយ៉ាហើយតាមដានរហូតដល់ពេលលើកនេះមកដោះអាវកដាលវាលចឹងដូចមិនខ្ញុំថាយាយចាំគុំយូរហើយគុំអីគេទេគុំសិតពាក់ដោយសារគាត់ថាបើមិនបរិຫານចឹងមិនដឹងពីរបៀបស្លៀកពាក់គេស្លៀកម៉េចជាទូទៅច្រើនតែឃើញបងប្អូនស្លៀកហើយស្អាតស្អាតហ្មងអឺអឺលោកចឹងហ្មងចាបងលោកមិនស្លៀកស្អាតណាបងកាន់កាន់នេះកាន់អីគេបងបាយខ້ອຍអូមាននំពងនំជើងជ្រូកអីតំណងតំណងម្លេះផ្លែឈើធម្មជាតិដូចជាទៀបបាឡាមានល្មៀតមានសដែកមានបោអីល្ពៅគាត់ដាំបានពីរបីផ្លែអញ្ចឹងទៅយកមកលក់អញ្ចឹងទៅនេះមើលបាឡាធម្មជាតិមរិចកតួតព្រៃអូច្រើនបងប្អូនអញ្ចឹងចេកនេះម៉ែដាំខ្លួនឯងហ៎ចាហើយចុះកតួតព្រៃហ្នឹងយករកព្រៃអូបីពីព្រៃមកយកមកលក់អញ្ចឹងទៅចាបងខ្ញុំច្រើនណាស់ងប់អស់10ឆ្លាត4ហាម៉ែកូន4 10នាងហ្នឹងហើយចិនប៉ាលះវ៉ះអស់នៅកូនបាតបនពូស្រានហាញ់មកបនភ្នំពេញលះប៉ាំងហាន់ប៉ាល់អហេនយ៉ាសុំសំណំពអានប៉ាំងកើលហាន់ប៉ាល់អាយ៉ាណាញ់ម៉ៃតកើលរត់ដោះទៅពូនងបងដោះអាមកខ្ញុំសិតពាក់ឲ្យដោះអាយហើយដោះសាច់បាត់ផងសិតពាក់ឲ្យចាញ់ក្រុមការងារថ្ងៃនេះធ្វើស៊ីខ្ញុំគាត់ឲ្យខ្ញុំតែងតាមបែបបងប្អូនពូនងហើយចង់និយាយថាខ្ញុំចង់ថាបើមិនមកតែងឲ្យចាំចុះពីលើមកឲ្យក្រុមការងារថាអត់ទេត្រូវបង្ហាញពីរបៀបតែងហ្មងហ្នឹងហើយយើងដើរទៅពីលើទៅដល់ឯងទៅជួបហ្មងពីយាយយាយហ្មងចិត្តតែសំខាន់អត់ដែរដោះកៅអៅមុខគេមុខឯងចឹងអើសាំដងចាំហើយរសជាតិវាបែបម៉េចអីអីអីសំខាន់ណាស់កដាលព្រៃអស័យទៀតឲ្យខ្ញុំដោះអៅអាហ្នឹងហើយរកមិនទេយល់យល់យល់តែចាំសំទោសណាចាខ្ញុំបងប្អូនហើយក៏សំទោសបងប្អូនដោយសារតែនេះគឺរបៀបតបតែងរបស់បងប្អូនអ្នកនៅទឹកជ្រោះប៊ូស្រានៅក្នុងខេត្តមណ្ឌលគិរីពេលដែលបងប្អូនមកលេងចង់តែងបែបបងបងខាងពូនងខាងអីបងប្អូនអាចតែងបានគាត់ស្លៀកតាស្លៀកពាក់តាមបែបប្រពៃណីបងប្អូនជនជាតិដើមភាគតិចហ៎ហើយអញ្ចឹងបងប្អូនតែងក៏តែងមិនតែងក៏ហើយទៅហើយបើតាមដឹងតែងតែម្នាក់ដូចជា10000ទេមួយឈុត10000បងមួយឈុត10000ស្លៀកពាក់មកថតមកឆ្អែតទៅហើយចាំដោះទុកវិញអញ្ចឹងហ៎បានកដាលវាលបងប្អូនអរគ្នាតាមដំណើរហ៎មកដែរចេញសាច់សតិបដូរចេញបដូរចេញអីដល់ហាលថ្ងៃរាល់ថ្ងៃមានអីបដូរចេកមានខ្មៅអួយហ្នឹងតាមដានបងរហូតអូខ្ញុំមកលើកមុនខ្ញុំតែងសិពាក់ឲ្យយាយអញ្ចឹងអូហើយតាមដានរហូតឲ្យដល់ពេលលើកនេះមកដោះអាយកដាលវាលហ្នឹងដូចមិនឈឹងហ្នឹងថាយាយចាំគុំយូរហើយគុំអីគេគុំទេគុំសិពាក់អូចង់ជួបមុខបងផ្ទាល់ចង់និយាយជាមួយបងផ្ទាល់អញ្ចឹងហ៎ឥឡូវមិនមែនត្រឹមជួបមុខឥឡូវឃើញនឹងខ្ញុំដោះអាយដោះខោទៀតធ្វើម៉េចឥឡូវនេះអីខ្ញុំបត់ភ្នែកសុំទោសបងប្អូនអើក្រុមការងារអាយមួយដល់ខ្សែក្បាត់អឺដល់ខ្សែក្បាត់ទៀតចាអូឈប់មកឥឡូវជួយកាន់ទូរស័ព្ទឲ្យតិចចឹងសួរសិបពាក់អើដល់ខ្សែក្បាត់ទៀតណាចាតាមដំណើរបងប្អូនហើយខ្ញុំអត់មើលទេតាមដំណើរខ្សែក្បាត់អូខ្សែក្បាត់ខ្ញុំដោះហើយលើថាម៉េចទៀតអើបងកាន់សិនអូតាមដំណើរធំញឹកហើយធំហើយចាំបងស្រែកខោថាម៉េចទៀតសែតខំសែតខំសែតមកទៅញ៉ាំយកអូលេងហ្នឹងបងប្អូនក្រុមការងារលេងដោយសារគាត់ថាបើមិនបរិຫານអញ្ចឹងមិនដឹងពីរបៀបស្លៀកពាក់គេស្លៀកម៉េចជាទូទៅច្រើនតែឃើញបងប្អូនស្លៀកហើយស្អាតស្អាតហ្មងឥឡូវមើលពីរបៀបស្លៀកបងប្អូនឈប់ក្រុមការងារចាត់ចែងកៅអៅហ៎បងកាន់ទីរបូតហើយរបូតឯងចងខ្សែទៀតអូយត់របូតអូអត់អីទេបងអាយលងលងហ្នឹងកបាកបាទអឺអឺលោកចឹងហ្មងចាបងលោកមិនស្លៀកស្អាតណាបងកាន់កាន់នេះកាន់អីគេបងបាយខ້ອຍអៀនដូចកូនកំមអេមិនអៀនទេតែចង់និយាយថាអត់ទលាប់អត់ទលាប់ដោះកដាលវាលចឹងអូគេចងខ្សែហ៎ចាតែមានពុនមានពុនទៅឆ្លាប់អេអាចអ្នកញ៉ៃនឹងមានគួសារនៅមានហ្នឹងអូមានហ្នឹងបានអត់អៀនអូអញ្ចឹងបានស្និទ្ធមែនទោះនៅក៏មិនអៀនអីអាយូបើច្រឹកចឹងអីអត់ដឹងអញ្ចឹងនេះថាយើងក្លាហានច្រឹកអញ្ចឹងនឹងបាននេះថាក្លាហានចាចាបានអញ្ចឹងអត់អស់អាចគេមានខ្សែអីគេទៀតខ្សែក
កអូខ្សែខ្សែជើងមាសបងពាក់ទៀតហ៎អញ្ចឹងចាបងបងយកទៅក៏5,000ទៀតអូ5លានដុល្លារហ្នឹងខ្សែកហ្នឹងបងប្អូនខាងពូនងគាត់ហៅថាម៉េចអឺគេហៅខ្សែកដូចគ្នាបងអញ្ចឹងហ៎ចាតែបើខ្សែហ្នឹងគេហៅគេហៅគេគេហៅស្អីនេះខ្ញុំភ្លេចយើងតែងនេះតែងរបៀបចូលព្រៃហ៎ឬក៏ម៉េចគេស្លៀកធម្មតាហ្នឹងយើងតែងគេពេលគេស្លៀកចូលព្រៃឬក៏មិនអត់ជាប្រពៃណីគេស្លៀកទូទៅហ៎ពាក់ពេលនៅបើកាប់ប៉ុតទៅគេរងថ្ងៃគេស្លៀកទៅយើងហ៎តែបើស្លៀកអញ្ចឹងនៅពេលគេមានកម្មវិធីអូសែនព្រេនអីឬក៏កម្មវិធីប្រពៃណីអីអញ្ចឹងទៅចាគ្រីស្មាស់ក៏គេស្លៀកពាក់អញ្ចឹងដែរអូគេស្លៀកពាក់គេរំហែកនៅលើឆាកបាទគ្រីស្មាស់អូបើថ្ងៃគ្រីស្មាស់មនុស្សពាក់សម្រាប់គ្នាជនជាតិអីនោះជាពាក់បែបហ្នឹងហើយស្មិស្រីជាពាក់បែបស្មិស្រីហើយតែគេទៅរួមជាឥឡូវបានហ្នឹងប៉ុណ្ណឹងឈប់ឈប់ឈប់មកទៅវិញវិញសិនយ៉េអូកត្រកនេះស្ពីពីក្រោយហ៎មកបងប្អូនមើលសំអត់មើលបានឃើញរបៀបតែងហ៎ហ៎មិនទៀតអានេះយើងកាន់មិនខ្ចីកាន់ខាងនេះហ៎អូចាប់ខ្សែនោះចងអីគេខ្សែហ្នឹងយកមកលើសដើមអូប៉ុណ្ណឹងហ៎ចាប៉ុណ្ណឹងដូចហ៎បងប្អូនដូចនៅបងប្អូនមើលកលេចមកជុំសិនស្អាតនៅបងប្អូនឥឡូវដើរពីខាងលើមកជួបម៉ែលក់បន្លែផ្លែឈើធម្មជាតិតាមបដោចុះទឹកជ្រោះប៊ូស្រាវិញចង់ដឹងថាម៉ែគាត់ភ្ញាក់ផ្អើលយ៉ាងណាឥឡូវបងប្អូនតាមដានទស្សនាជាមួយខ្ញុំជាបន្តបងប្អូនឥឡូវដើរមកមើលកលែងតូបលក់ដូររបស់បងនៅតាមផ្លូវចុះទៅទឹកជ្រោះប៊ូស្រាបន្តិចជំរាបសួរបងអើលក់សម្លៀកបំពាក់គ្រឿងអនុស្សាវរីយ៍មែនទេបងបានមានភ្ញៀវអញ្ជើញមកលេងច្រើនទេបងបន្តបន្តគ្នាតែអូបាទបាននេថាហូហែអញ្ចឹងណាបងណែបងប្អូនអរគ្នាអញ្ចឹងបាទជំរាបសួរបងគេធ្លាប់តែស្លៀកពាក់អញ្ចេះទៅកម្មវិធីមើលខ្ញុំស្លៀកពាក់ដើរមើលបងតិចមើលណែជំរាបសួរបងលក់ដាច់ទេបងអូអីវ៉ាន់ច្រើនណាបងប្អូនអញ្ចឹងទាំងសម្លៀកបំពាក់ក៏ដូចជាវត្ថុអនុស្សាវរីយ៍អីបងប្អូនមកលេងទឹកជ្រោះប៊ូស្រាអាចឈៀងចូលមើលបាននេះដូចជាគ្រឿងត្បូងគ្រឿងគេហៅរ៉ែមាសស្រួយមាសអីណាបងប្អូនឃើញទេបាទគាត់មានលក់មានអីចឹងទៅគេលោបងប្អូនត្រូវទិញយកទៅដាក់ចំណៀងផ្ទះឬក៏ដាក់គ្រឹះផ្ទះអីចឹងទៅអាស្រ័យលើបងប្អូនចូលចិត្តអញ្ចឹងមកលេងទឹកជ្រោះប៊ូស្រាមិនមែនមានតែទឹកជ្រោះទេណាបងប្អូនបាទមានកន្លែងកំសាន្តសបាយទេបងអត់ថតរូបមកអញ្ជើញមកអញ្ជើញចូលបងមកអូខេមកពីអ្នកមកអញ្ជើញពីខាងណាមកបងអូបាត់តបងអូអរគុណបងអរគុណសុខសប្បាយបងណាអរគុណអឺបងប្អូនឥឡូវយើងចូលមកបន្តទៀតជំរាបសួរបងបាទបងប្អូនខ្មែរឬក៏កូនកាត់ខ្ញុំខ្មែរបងអូមិនមែនបងប្អូនខាងពូនងទេចាគាត់ខ្ញុំកាត់នៅដល់អូកាត់នៅម្ដុំប៊ូស្រានេះដែរអូតរៀនបងប្អូនតរៀនធម្មជាតិឥឡូវចុះផុតពីកន្លែងនេះទៅតិចទៀតជំរាបសួរបងតិចទៀតដល់កន្លែងម៉ែគាត់លក់ផ្លែឈើធម្មជាតិដូចជាទៀបដូចជាអីគាត់លក់តាមបដៅចុះទៅទឹកជ្រោះតាមដានទស្សនាជាបន្តបងប្អូនចុះមកដល់ដំណាក់ទី2ឃើញកន្លែងបងដែរគាត់លក់អីវ៉ាន់ក៏ដូចជាបានលក់កាហ្វេអឺស្អីផាសិនបានលក់ផ្លែផាសិនអីតាមបែបធម្មជាតិបាទបងហើយនេះផាសិនអឺនេះដាំនៅមណ្ឌលគិរីយើងបងណាហើយស្រាពីងផលិតនៅមណ្ឌលគិរីដូចគ្នាដែរបាទអញ្ចឹងបានន័យថាទីតាំងកន្លែងនេះដូចបានបងប្អូនទទួលជ្រាបបាទធ្លាប់មកលេងអាចកំសាន្តជាមួយសម្រស់ទេសភាពទឹកជ្រោះដ៏ស្រស់ស្អាតហើយបងប្អូនអាចឆ្លៀតខ្ចប់បាទរបស់ទៅផ្ទះវិញដូចជាផ្លែឈើធម្មជាតិដូចជាបាត់នំដែលបងបងគាត់ធ្វើនៅនេះមីងហើយតែនេះផលិតនៅនឹងដែរមែនទេមីងនៅចកាតែយើងហ្នឹងហ៎យើងហ្នឹងអូអញ្ចឹងតែហ្នឹងតែមណ្ឌលគិរីហ្មងចាអូហើយតែអញ្ចឹងអ្នកមីងធ្វើខ្លួនឯងយកពីគេមកកំងគាត់ហ្នឹងមកអូហើយដល់ពេលម្រេចនេះម្រេចមណ្ឌលគិរីដែរអូយសិតរបស់ធម្មជាតិអូមកចេកអាំងណាបងប្អូនអើយតំណងឆ្ងាញ់មនុមចេកអាំងមានអីនេះតំណងមែនតើឥឡូវចូលដល់ដំណាក់ទី2យើងដល់ចដើដែរចុះទៅកន្លែងទឹកជ្រោះហើយលឺសលេងទឹកជ្រោះហ៎ខ្ញុំជឿជាក់ថាបងប្អូនប្រកាសជាលឺសលេងទឹកជ្រោះអើកំពុងតែធ្លាក់រំដំប្រក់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 ទៅផ្នែកខាងក្រោមឥឡូវធ្វើបាទជំរាបសួរអូស្អាតស្អាតម៉េតើធ្វើផ្នែកហ្នឹងបាននឹងថាមិនធំមិនអាយ
ចង់និយាយថាស្អាតស្អាតមែនហូបអីហូបអីបានស្អាតមែនបាទជំរាបសួរបងរងថ្ងៃសភាពខាងនេះបងអូបងឯងខ្ញុំប្រសាទកាន់កាមេរ៉ាអត់មានមាត់ប្រមាត់នេះនេះអ្នកកាន់កាមេរ៉ាខ្ញុំឡើងដើម7ក៏គាត់ឡើងដែរមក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 បងអូខេអូខេអរគុណបងសុខសប្បាយទាំងអស់គ្នាបងអរគុណឥឡូវបងប្អូនអាចចុះមកផ្នែកខាងក្រោមនេះគឺជាកម្មចន្ទើបាត់ឲ្យចុះទៅលេងទឹកជ្រោះអូមាននំពងនំជើងជ្រូកអីតំណងម្លេះអាជំរាបសួរបងបងញ៉ាមីងជំរាបសួរអូលក់ហោហែហ្មងតាំងពីលើដល់ក្រោមណោះបាទតំណងមែនតើបងប្អូនអរគ្នានេះឥឡូវយើងមកពីមកកន្លែងមកកន្លែងយើងចូលមកដល់កន្លែងនេះលក់គ្រឿងម្ជូរធ្វើអីបងប៉ុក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 អូណែបងប្អូនអរគ្នាផ្លែឈើធម្មជាតិដូចជាទៀបបឡាមានល្មៀតមានសដែកមានបោអីល្ពៅគាត់ដាំបានពីរបីផ្លែអញ្ចឹងទៅយកមកលក់អញ្ចឹងទៅនេះដូចនេះដាំបានប្រហែលយកមកលក់ប៉ុណ្ណឹងអញ្ចឹងទៅជំរាបសួរបងលក់សដែកចាបងប្អូនខ្មែរឬក៏ជនជាតិដើមភាគតិចពូនងអូខាងពូនងបងហ៎អឺឲ្យសដែកហ្នឹងដាំខ្លួនឯងយកបងប្អូនដែរអូបាទឃើញទេបងប្អូនអរគ្នាអឺគាត់ដាំតាមបែបធម្មជាតិជំរាបសួរអ្នកមីងអ្នកមីងចេញពីខាងណាមកអ្នកមីងខ្ញុំមកពីភ្នំពេញភ្នំពេញចេញមកប្រហែលអ្នកមីងមក4 5អ្នកអូឲ្យទិញផាសិនអ្នកមីងណាអរគុណអរគុណអ្នកមីងបាទអូយហូហែតាមផ្លូវនេះបងប្អូនជំរាបសួរម៉ែបងប្អូនខ្មែរឬក៏ជនជាតិដើមជនជាតិពូនងអឺខាងពូនងពូនងបាទអញ្ចឹងជនជាតិដើមភាគតិចពូនងគាត់រស់នៅតំបន់នេះច្រើនហើយអញ្ចឹងចេកនេះម៉ែដាំខ្លួនឯងចាហើយចុះកទួតព្រៃហ្នឹងរកព្រៃអូបីពីព្រៃមកយកមកលក់អញ្ចឹងទៅម៉ែលក់នៅទឹកជ្រោះប៊ូស្រានេះប្រហែលឆ្នាំហើយយូរហើយពីបីឆ្នាំហើយអញ្ចឹងម៉ែកំណើតកើតជានៅនឹងហ្មងអញ្ចឹងមានកូនម៉ាក់អ្នកម៉ែកូនខ្ញុំច្រើនណាស់ងាប់អស់10ឆ្លាត4ហាម៉ែកូន4 10នាងហ្នឹងហើយពុទ្ធោសាល់14ទេយកប្រពន្ធប្តីអស់លីងហើយឡើយអញ្ចឹងបានន័យថាកូនបង្កើតរបស់ម៉ែសរុបទាំងអស់14នាក់ចាតែស្លាប់អស់10សល់4ចាពុទ្ធោម៉ែកូនច្រើនមែនម៉ែច្រើនអូយហើយប្រុសប្រហែលស្រីប្រហែល10ហ្នឹងម៉ែប្រុសខ្លះស្រីខ្លះហ្នឹងរាប់ឡើងចង់លេខអស់អូយម៉ែម៉ែអត់ចេះរាប់ទេជួយតែញបើក្មួយបាទម៉ែរាប់ភាសាបងប្អូនពូនង1 2 3 4មើលគេរាប់មិនម៉ែ1 8 8 5 5ប៉ើថាមឈិនចិត្តឈិនចិត្តអើហើយម៉ែម៉ែនិយាយទៅបងប្អូនជាភាសាពូនងមើលនិយាយមកមកលេងទឹកធ្លាក់ប៊ូស្រាទឹកជ្រោះប៊ូស្រាមកទិញបន្លែធម្មជាតិអីម៉ែនិយាយជាភាសាពូនងមើលញ៉ាំពូនងយ៉ាដាក់ខ្មាក់កិលរត់បើរត់ព្រីតរត់ប្លែងយាត់រត់ទៀបតោម្រេចរីតើមកឯពូនងអូនឹងភាសាពូនងម៉ែណាចាអូយរស់រីរាក់តែអរគុណម៉ែណាអរគុណអរគុណបាទបងប្អូនគឺខាងបងប្អូនជនជាតិដើមភាគតិចពូនងហើយបងស្រីខាងពូនងដែរស្អាតស្អាតបងប្អូនហើយរស់រីរាក់តែមុខគាត់ឲ្យញឹមឲ្យញឹមណែអូមើលបលែធម្មជាតិមរិចកទួតព្រៃអូច្រើនបងប្អូនមកមានឆ្នាំខ្មែរមានអីចឹងតាមបែបក្បួនបរានដែលគាត់អាចផ្សំបាននៅជុំមានតបងទៀតហើយលក់សិតទៅពេជ្រទៅរកពីណាមកពេជ្រនេះអានេះជីកតាមរ៉ែវាបានមានអូតាមរ៉ែវាចាពេជ្រនឹងចេះលងហ៎មិនពេជ្រទេតបងជីលិនអាហ្នឹងអូជីលិនចាអញ្ចឹងរកនៅខាងមណ្ឌលគិរីយើងនេះចាអូពូនងឬក៏ខ្មែរជនជាតិពូនងអូជនជាតិពូនងដែរអូអរគុណអរគុណច្រើនម៉ែមើលមុខដឹងដឹងបងប្អូនខាងពូនងអង្គុយឲ្យញឹមរស់រីរាក់ទៀតអើខាងពូនងរស់រីរាក់ទៀតអើពូនងហើយម៉ែលក់អីខ្លះលក់ស្ដែកលក់ខ្សែងឹងបើបាទមួយថ្ងៃលក់បានប៉ុន្មានម៉ែអត់បានទេចៅបើពេលគេតែងទៅបានបើគេអត់តែងទៅអត់តែទេសោះមកចាំម៉ែនេះប្រកបមុខរបរនៅនេះយូរហើយយូរហើយម៉ែកូនម៉ាក់នេះកូនខ្ញុំ5នាក់អូខ្ញុំជួបម៉ែខាងពូនងដែរលើមិញកូន4 10នាក់អូហ៊ូនៅខាងនោះអឺគាត់កូនច្រើនមែនម៉ែអ្ហ៎ដឹងមិនកូនច្រើនគាត់ខ្ញុំមិនដឹងដែរម៉ែខ្ញុំស្លៀកអញ្ចឹងដូចហ៎ដូចសណំសនួនហ៎ហ្នឹងហើយសណំសនួនជនជាតិអើសណំសនួនខាងពូនងហ៎អរគុណម៉ែណាអរគុណបាទគាត់ខាងពូនងមែនប៉ុន្តែដូចនិយាយហ្នឹងបងប្អូនខាងបងប្អូនពូនងរស់រីរាក់តែអើបាទជំរាបសួរបងអូយអំពៅនៅនេះធំធំម៉ែបងស្រី
្មែរឬក៏ខាងពូនងពូនងអូពូនងដែរអូអំពៅគេហៅមិនបងភាសាពូនងតាវតាវចាហើយដល់ពេលយើងហូបអំពៅគេហៅមិនអញ្ចឹងអឺឆាតាវឆាតាវឥឡូវបងមានពាក្យពេចន៍អីចង់ផ្ដាំផ្ញើទៅដល់បងប្អូនកំពុងតាមដានទស្សនាឲ្យគាត់មកលេងទឹកជ្រោះប៊ូស្រាខេត្តមណ្ឌលគិរីបងនិយាយជាភាសាពូនងមើលចាអឺតិនបាឡាវ៉ះអស់នៅកូនបាតបនប៊ូស្រាហាញ់មកបនអឺភ្នំពេញអឺឡាប៉ាំងហាន់ប៉ាល់អាហេនញ៉ាសុំសំណុំពអាន់ប៉ាំងកើលហាន់ប៉ាល់អាយ៉ាអូណាញ់មកអីតកើលរវត្តដោះទៅពូនងសតាតាមអេងទៅមុខគេឆក់ពពូអូតាមអេងបកាយជ័យខ្ញុំជាអោដោយសារឃើញបងសោចខ្ញុំសោចដែរទៅបកជាភាសាខ្មែរយើងថាម៉េចបងចាអឺបកជាភាសាខ្មែរថាសុំជម្រាបសួរបងប្អូនទាំងអស់គ្នានឹងក្នុងប៊ូស្រានឹងនៅទីក្រុងភ្នំពេញបើសិនជាពួកគាត់មកលេងសុំសំណុំពរឲ្យគាត់មកឲ្យច្រើនហើយជួយទិញអីវ៉ៃអវ៉ាន់ដែលពួកខ្ញុំលក់ហ្នឹងសត្វតែជារបស់ជនជាតិដើមភាគតិចទេដាំនៅក្រៅផ្ទះអីចឹងទៅមានតិចតួចអត់មានជាចការអីទេបានន័យថាបើមាន1គីឡូយកមកលក់1គីឡូ2គីឡូលក់1គីឡូតាមបែបបងប្អូនជនជាតិដើមភាគតិចគូណងចឹងទៅអរគុណបងណាជូនពរសុខសប្បាយឃើញថាគាត់រស់រីរាក់ទាក់មែនទែនខាងជនជាតិដើមភាគតិចគូណងនៅតំបន់ទឹកជ្រោះប៊ូស្រានេះសប្បាយពេលដែលមកលេងនៅទីកន្លែងនេះគឺរបស់ធម្មជាតិតែម្ដងមើលហើយមានអារម្មណ៍ថាគួរឲ្យចង់សង្វាតទិញយកទៅផ្ទះដោយសារគាត់ដាំលក្ខណៈគ្រួសារតិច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 បានតិចយកមកលក់តិចចឹងទៅអរគុណបងប្អូនបន្តតាមដានទស្សនានៅក្នុងคลิปវីដេអូបន្តទៀតខ្ញុំនឹងបង្ហាញសម្រស់ទិដ្ឋភាពទឹកធ្លាក់ប៊ូស្រាទឹកជ្រោះប៊ូស្រាឲ្យបងប្អូនតាមដានទស្សនាថាសម្រស់ទេសភាពស្អាតយ៉ាងណាអរគុណដល់អ្នកឧបត្ថម្ភនៅក្នុងការផលិតវីដេអូអរគុណដល់ផលិតផលទឹកយុសិនម៉ាក់អ៊ីមានឪពុកម្ដាយចាស់ចាស់សុខភាពទ្រុឌទ្រោមឬក៏បងប្អូនកំពុងមានបញ្ហាសុខភាពញ៉ាំផលិតផលទឹកយុសិនម៉ាក់អ៊ីដែលនាំចូលប្រាច់មុខដោយក្រុមហ៊ុន EEW 9មានលក់គ្រប់ដំណាងចាយចាយឬក៏បងប្អូនអាចតាមទៅកាន់ Page EE Black 9ដែលមានសញ្ញា Tick Pop Q ជាសម្គាល់ជូនបងប្អូនសុខសប្បាយទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយជាបន្ត